តាមអ្នកចង់ដឹងទេថាតើមានអាហារអ្វីខ្លះដែលល្អចំពោះសុខភាពខ្លាំងខ្លាំគឺជាប្រព័ន្ធមុខងារដ៏សំខាន់មួយនៃរាងកាយហើយវាមានតួនាទីចំបងក្នុងការកម្ចាត់ជាតិពុលនិងសារធាតុគីមីគ្រោះថ្នាក់ផ្សេងផ្សេងចេញពីរាងកាយក៏ដូចជាសារៃរាងដតទីទៀត ការសម្អាតធ្លាមគឺសំខាន់ណាស់ក៏ប្រុសរាងកាយបងកើតចិត្តពុលនិងសារធាតុបង្កជំងឺមហារីជជាច្រើនប្រភេទដូច្នេះប្រសិនបាទធ្លាមគ្មានសុខភាពល្អតេថាតើវាអាចកំចាត់ចិត្តពុលឬក៏សម្អាតកាកសំណល់ចេញពីរាងកាយបានយ៉ាងម៉េចទៅអ្វីដែលយើងត្រូវធ្វើទៀងប្រចាំថ្ងៃគឺមានអតិពលដោយផ្ទាល់ទៅលើសរីរាងខាងក្នុងរបស់យើងក៏ដូចជាធ្លាម នេះគឺជាអាហារល្អៗមួយចំនួនដែលអ្នកគួរទទួលទានដើម្បីជំរុញមុខងារថ្លើមដំណើរការទូនីតិបានកັນតែប្រសើរដែលមានដូចជាក្រូចថ្លុងខ្ទឹមសបន្លែបៃតងមើមឆៃថៃក្រហមផ្លែបឺតែបៃតងប្រូកូលីឬក៏ផ្កាខាត់ណាខៀវក្រូចឆ្មារមៀតនិងផ្លែប៉ោម